វឌ្ឍនភាពគម្រោងស្ថាបនាស្ពានឆ្លងកាត់ទន្លេបាសាក់ចាក់អង្រែក្រោមព្រែកប្រាសម្រាប់បាន 7.5% កើនជាងផែនការគ្រោងទុកប្រមាណ 0.6% សូមគោរពជម្រាបសួរពុកម៉ែបងប្អូនបើគិតត្រឹមពាក់កណ្ដាលខែមេសាឆ្នាំ2024នេះគម្រោងស្ថាបនាស្ពានឆ្លងកាត់ទន្លេបាសាក់ចាក់អង្រែក្រោមព្រែកប្រាសម្រាប់បានជាង 7.5% បន្ទាប់ពីសម្ពោធបើកការដ្ឋានសាងសង់ជាផ្លូវការកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2024កន្លងទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកវ៉ាងវិញធានឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាសូមជម្រាបជូនដែរថាបច្ចុប្បន្ននេះការងារសាងសង់ដែលបានសម្រេចបានរួមមានទី1សសរគ្រឹះបានចំនួន24ដើមនៃជើងតាងទី9បានចាក់បេតុងរួចរាល់ 100% និងកំពុងបន្តរៀបចំដំឡើងពុំជើងតាងដោយឡែកសសរគ្រឹះជើងតាងទី10បានសរុបចំនួន12ដើមដំណើរការខួងរួចបាន4ដើមគួររំលឹកដែរថាស្ពាននេះមានប្រវែងសរុប 1650 ម៉ែត្រប្រវែងស្ពានមានប្រវែង 845.7 ម៉ែត្រទទឹង 27 ម៉ែត្រផ្លូវតភ្ជាប់ក្បាលស្ពានប្រវែង 804.3 ម៉ែត្រទទឹង 27 ម៉ែត្រដូចគ្នាសាងសង់ឡើងដោយក្រុមហ៊ុនសំណង់សៀងហៃនិងទីប្រឹក្សាបច្ចេកទេសនៃគម្រោងដោយក្រុមហ៊ុនខ្វាងចៅវាងអាននៃប្រទេសចិនសូមអរគុណ